បងប្អូននេះអឺកូនណាខ្ញុំទិញខ្ញុំឃើញគេបង្ហោះលក់តាម Facebook ទៅខ្ញុំទិញខ្ញុំមើលសាកមើលណាដល់ពេលទិញមកធ្វើខ្ញុំភ្ញាក់ផ្អើលមែនតើទៅតនឹងក្បាច់ហើយនឹងសាច់ឈើវាស្អាតមែនតើហ្មងហើយតម្លៃមិនថ្លៃទេគេបើគិតទៅថាថោកមែនតើហ្មងតម្លៃត្រឹមតែ20ដុល្លារទេនេះគួរជឿស្អាតដល់ម្លឹងស្អាតមែនតើហ្មងទាំងសាច់ឈើទាំងអាក្បាច់ទាំងអីហ្នឹងគឺស្អាតមែនតើខ្ញុំទិញមកគោលបំណងនេះចំណាក់កាក់របស់ខ្ញុំខ្ញុំសំខ្ញុំទិញពីគេមកកាក់បុរាណហ្នឹងលុយពីដើមហ្នឹងខ្ញុំទិញនឹងលុយឥឡូវនេះខ្ញុំដាក់មួយសិតខ្ញុំដាក់ទៅទុកទុកកោទុកចែកគុណចៃនៅក្រោយមកអញ្ចឹងតែអ្វីដែលខ្ញុំភ្ជាប់អើខ្លាំងបំផុតគឺនេះហ្មងក្បាច់មើលបងប្អូនមើលនៅហ្នឹងអត់សូវស្អាតមកទេបងមើលផ្ទាល់កាន់តែស្អាតជាងនឹងទៀតគួរជឿថាស្អាតដល់ម្លឹងហើយគិតពីតម្លៃហ្នឹងការផ្ចិតផ្ចង់ធ្វើគឺវាអត់សមហ្មងវាសមតម្លៃដល់ហ្នឹងណាតែដោយសារតែទីផ្សារស្រុកខ្មែរយើងបើតម្លៃហ្នឹងក៏វាបាក់លក់ពេលជាងទៅគាត់ធ្វើតែប៉ុណ្្នឹងទៅតែបើថាកម្លាំងពលកម្មការផ្ចិតផ្ចង់ធ្វើនឹងភាពល្អឥតខ្ចោះទៅទៅនឹងវត្ថុហ្នឹងគឺថាវាអត់សមតម្លៃប៉ុណ្្នឹងអាចទៅដល់រាប់រយឯងមិនសមតែដោយសារសេដ្ឋកិច្ចស្រុកជាហើយនឹងលទ្ធភាពប្រជាជនយើងបានតែប៉ុណ្្នឹងក៏លក់តម្លៃហ្នឹងទៅហើយអត់សូវមានអ្នកទិញទៀតបងប្អូនជួយទិញគាត់ផងបាទឃើញអ្នកហើយលក់វត្ថុអញ្ចឹងចឹងអីជួយគ្រប់គ្រងគ្នាផងបាទគុណច្រើនបងប្អូនជួយគ្រប់គ្រងផលិតផលខ្មែរយើងផងជាពិសេសអ្នកលក់ចំណាក់លក់អី។